ទស្សកិច្ចជនជាទីគោរពនិងជាទីមេត្រីពាក់ព័ន្ធទៅនឹងតំបន់ទេសចរនៅឯខេត្តពោធិ៍សាត់ឥន្ទវិញចាខេត្តពោធិ៍សាត់គឺជាខេត្តមួយដែលសម្បូរទៅដោយធនធានធម្មជាតិនិងទេសចរបែបធម្មជាតិហើយនៅក្នុងនោះផងដែរគឺតាក់ទងទៅនឹងចាទឹកធ្លាក់ថ្មដាដែលស្ថិតនៅលើភ្នំ1500នៅឯស្រុកវាវែងខេត្តពោធិ៍សាត់ចាក៏កំពុងក្លាយជាតំបន់ដែលទាក់ទាញចាភ្ញៀវទេសចរទាំងជាតិនិងអន្តរជាតិចូលទស្សនាកំសាន្តជារឿយៗ ដើម្បីទៅទស្សនាចាទឹកធ្លាក់ជាមួយនឹងការបុយទឹកលេងដល់សប្បាយរីករាយនៅទីនោះហើយការបង្កើតសហគមន៍ទេសចរបែបធម្មជាតិនេះផងដែរក៏បានចាជួយដល់លើកកម្រិតជីវភាពរបស់ប្រជាសហគមន៍នឹងការកាត់ផ្ដាច់ការចូលព្រៃចាកាប់ឈើនិងការដាក់អន្ទាក់សត្វព្រៃជាដើមផងនោះនៅពេលគេនិយាយពីស្រុកវាវែងគេតែងនឹកឃើញដំបូងបំផុតគឺទេសភាពលើភ្នំ 1500ដែលប្រៀបបានទៅនឹងឋានសួគ៌ក្រមេកភ្នំ1500បានក្លាយជាតំបន់ទេសចរដ៏ទាក់ទាញមួយក្រោយពីរាជរដ្ឋាភិបាលកម្ពុជាបានកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវយ៉ាងស្រស់ស្អាតងាយស្រួលនៅក្នុងការធ្វើដំណើរឡើងភ្នំនៅមិនឆ្ងាយពីភ្នំ1500នោះទេទឹកធ្លាក់ថ្មដាតូចបាននឹងកំពុងទាក់ទាញអ្នកទៅកំសាន្តពីគ្រប់ទិសទី ដោយសារទិដ្ឋភាពដ៏ស្រស់ស្អាតត្រជាក់អមដោយព្រៃឈើយ៉ាងក្រាស់ផងដែរលោកខាន់តីជាអ្នកចាត់ចែងទូទៅភោជនីយដ្ឋាននៅទឹកធ្លាក់ថ្មដាតូចបានឲ្យដឹងថាមួយរយៈចុងក្រោយនេះភ្ញៀវទេសចរកាន់តែច្រើនបានមកកំសាន្តនៅទីនេះមិនដែលរំលងនោះទេនៅទីនេះមិនត្រឹមតែមានទឹកធ្លាក់ស្រស់ស្អាតទឹកត្រជាក់ប៉ុណ្ណោះទេប៉ុន្តែទេសចរក៏បានភ្លក់រសជាតិមុខម្ហូបប្រចាំតំបន់ដ៏ឆ្ងាញ់ពិសា ដែលជាផលិតផលរបស់ប្រជាពលរដ្ឋនៅក្នុងខេត្តពោធិ៍សាត់នេះផ្ទាល់តែម្ដង ជាច្រើន គេមកគេលេងទឹកគេញ៉ាំអាហារនៅតំបន់នេះអញ្ចឹងណាបង បាទ ហើយលេងទឹកគេមានកន្លែងខ្ញុំមានដូចជា resort មានទឹកធ្លាក់មានអីកន្លែងថតរូបស្អាតស្អាតចេះបង បាទ បងបាន រូបកន្លែងណាទៅស្អាត បងនៅក្រោមមកនៅក្រោមទេសភាពស្អាតមែនតើមកបែបធម្មជាតិបង អ្នកមកដល់កន្លែងនេះបើអត់បានចុះទៅក្រោមទេគឺអត់ឃើញទេសភាពស្អាតទេបងនៅក្រោមគឺទឹកធ្លាក់ស្អាតមែនតើបងបាទអ្នកគណៈពិសេសហីបងហូបមកចាំតំបន់បងបាទដូចជាមន់ដុតបងមន់ដុតឆ្ងាញ់ហ្នឹងបងនៅនេះបាទមន់ដុតត្រីអាំងបងមកជាប្រចាំបងមកជាប្រចាំអត់ដាច់ទេបងនៅតំបន់នេះបងដោយសារយាយទៅគេជិះកាត់មកគឺអត់ដែលខានថាអត់ដែលចូលវាហួសកន្លែងនេះហ្នឹងបង នឹងឯងគេចូលមកលហូតបងភាគច្រើនភ្ញៀវជាតិបងភាគច្រើនភ្ញៀវបរទេសមានដែរមានមួយចំនួនណាបងបានមកបានការបង្កើតសហគមន៍ទេសចរនេះធ្វើឲ្យជីវភាពរបស់ប្រជាពលរដ្ឋនៅក្នុងតំបន់កាន់តែប្រសើរឡើងតាមរយៈការលក់អាហារទទួលទាននិងលក់ផលិតផលកសិផលរបស់គាត់ដែលដាំឬចិញ្ចឹមបានទៅភោជនីយដ្ឋាននៅនឹងកន្លែងតែម្ដង វាជួយខ្លាំងមែនតើបងជួយប្រជាពលរដ្ឋឲ្យមានចំណូលចូលជួយទេចរជួយភ្ញៀវជាតិឲ្យបានកាន់តែច្រើនភ្ញៀវអន្តរជាតិគេមកចូលមើលហើយគេពេលគេចេញទៅវិញគេសប្បាយចិត្តមែនតើបងពេលបានទៅចូលមកលេងដែរសប្បាយចូលមកលេងទឹកញ៉ាំអាហារដែលឆ្ងាញ់ឆ្ងាញ់ហើយមានសេវាកម្មល្អជូនគេអញ្ចឹងណាបងតាំងពី 3-4 ឆ្នាំហើយបងបានហើយការផ្ទុះឡើងនឹងរយៈចុងក្រោយបងផ្ទុះខ្លាំងមែនតើបង ទាំងភ្ញៀវជាតិទាំងភ្ញៀវអន្តរជាតិបងចង់ឲ្យបងប្អូនរួមជាតិនិងអន្តរជាតិសូមមកចូលរួមនៃថែរក្សាទ្រព្យធម្មជាតិសម្បត្តិជាតិព្រៃឈើព្រៃអីចឹងណាបងហ្នឹងហើយហើយនឹងសូមអរគុណដែលភ្ញៀវជាតិអន្តរជាតិដែលបានមកចូលរួមនៅតំបន់ដូមីនីឋានផបអូនអ៊ំស្រីកឹមសៀទេសចរមកពីខេត្តពោធិ៍សាត់បានបញ្ជាក់ថា ពេលមកដល់ទីនេះមានអារម្មណ៍ប្លែកនិងស្រស់ស្រាយជាមួយធម្មជាតិដ៏ស្រស់ស្អាតពិតៗអ៊ំស្រីពិតជាអរគុណដល់រាជរដ្ឋាភិបាលដែលបានធ្វើផ្លូវយ៉ាងស្អាតងាយស្រួលនៅក្នុងការធ្វើដំណើរពិសេសក្រសួងបរិស្ថានដែលបានរៀបចំឲ្យមានតំបន់ទេសចរធម្មជាតិបែបនេះមកដល់ទីនេះគឺមានអារម្មណ៍ប្លែកប្លែកភ្នែកហើយមានអារម្មណ៍សប្បាយហ្មងចា បាយចិត្តដោយថាខ្ញុំអត់ដែលបានមកចាលើកទី1មកឃើញអញ្ចឹងគឺសុបាយចាទេសភាពគឺប្លែកស្អាតនិងទឹកស្អាតហ្នឹងហ្មងចាទឹកស្អាតអូន
lâu lọ mỏng cha lâu sạt màu sùa mỏng rồi chết chừng anh mà hộp tìm mỗi ông chừng anh rồi chơi ông cầm măng bầm bầm mốc cha miền mòn đất mồi tiền mòn đất câu cá chừng anh rồi chết chừng anh tập chửi lụa coi chừng anh tập chạy lọ chạy hay cho là cả tập chạy sùa mỏng miền nào rắm đấy cha ông này nó bị áp út đã về màu nỉ vì miền cho là cả lọ tập chạy sùa cha cái nhà miền nít nè ta sẽ cho một vị nông bánh ban lực lăng thá nỉ cứ chỉ lực tìm muối đai một đòi tập thể thăm mò tội nỉ lực tìm muối nỉ ban thôi ở rắm sọt lá chưa muối đang thầm mà chết bảy nông tập thể năng phụ ruột chết bọc mà hốp đòi chơi chân ngành mẹ làm tha vì relax nhưng mà đai mau chẳng sang hở đai là thua bỏ tăng tam ở đây mình tập chưa chẳng á khoan à cho mau pi cao mà cứ vào mỏng vì việc thua ở làm dương feel tam tắc á vì việc relax mỏng hay ở vì ngập ngạt lọ lư ta sầm lên tắc trong cuộc vui lại mệt thế ấy xây chết mau tiệt đấy bố mình là các bố nhưng đồng mầm đồng tiệt trong đẹp tha ở cái lạnh ở rum này than muối cứ ở so bị việc mau cắt stress cắt ấy trong bị việc dương ai nhiệt ban ha rum sai ở đó mà muối sầm đẹp ở bắt đầu bên nằng bị việc vợ dương mẹ đóng stress la mau relax chung bóng phôn ấy của bạn này nhưng trong phiên này tha bữa sân chỉ phục quạt mà ấy quạt ở chui sầm ạt bà địch than phòng bóng chả có máu là biểu máu ấy bắt trao sầm ram rồi có thong ấy xính xê chẳng việc vừa khuất bà địch than chẳng xong trong sầm một phiên này tha bê máu cứ dân thật là miên sầm đập thân nộp tăng bà địch than tăng cả lãnh lên bóng lúc ôn bí sớt ប្រធានការិយាល័យអភិវឌ្ឍសហគមន៍អេកូទេសចរធម្មជាតិនៃក្រសួងបរិស្ថានបានឲ្យដឹងថាទេសចរធម្មជាតិគឺជាផ្នែកមួយនៃការត្រួតត្រងកម្រិតជីវភាពរបស់ប្រជាពលរដ្ឋដែលរស់នៅក្នុងមូលដ្ឋានជាក់ស្ដែងកាត់បន្ថយការដាក់សម្ពាធនិងគម្រាមកំហែងដល់ធនធានធម្មជាតិលោកបានលើកទឹកចិត្តដល់សហគមន៍នីមួយៗខិតខំប្រឹងប្រែងប្រែក្លាយសហគមន៍របស់ខ្លួនទៅជាសហគមន៍អេកូទេសចរធម្មជាតិ ទៅតាមសក្តានុពលរៀងរៀងខ្លួនដើម្បីបង្កើតប្រាក់ចំណូលពីភ្ញៀវទេសចរចំពោះចំណូលស្ថិតិជាមធ្យមដែលខាងនាយកដ្ឋានគាត់ធ្វើការផ្ទាល់ជាមួយសហគមន៍នឹងគឺក្នុងមួយឆ្នាំដូចជាចំណូលសម្រាប់ភ្ញៀវទេសចរសរុប ហើយក៏គាត់បានចំណូលផ្នែកជាង50ម៉ឺនដុល្លារដែរសម្រាប់ទ្រទ្រង់ដល់សហគមន៍បាទហើយចំណូលនេះក៏អត់តាន់ថាជាចំណូលមួយដែលច្រើនសម្រាប់គាត់ដែរគឺគាត់ទទួលបានតែផ្នែកលក់សម្បត្តិឬក៏ផ្ញើរជនតែប៉ុណ្ណោះតែពាក់ព័ន្ធនឹងការផ្ដល់សេវាកម្មដូចជាម្ហូបអាហារអីគាត់អត់តាន់បញ្ចូលក្នុងហ្នឹងទេដោយសារគាត់គិតថាផ្នែកដំបូងគឺគាត់ចាប់យកការទទួលលក់សម្បត្តិសិន ហើយក៏គាត់បន្តទៀតគាត់នឹងរៀបចំជាសេវាកម្មផ្សេងសម្រាប់ទទួលបានចំណូលនឹងដែរបាទលោកអ៊ុនពិសីបានមានប្រសាសន៍ដែរថាក្រសួងបានដឹងកំពុងខិតខំប្រឹងប្រែងជួយធ្វើការបណ្ដោះបណ្ដាលសហគមន៍នានាដែលមានសក្តានុពលអេកូទេសចរជាមួយនឹងការវិនិយោគលើហេដ្ឋារចនាសម្ព័ន្ធបន្ថែមទៀតការបង្កើតសហគមន៍ទេសចរធម្មជាតិបានជួយលើកកម្រិតជីវភាពរបស់ប្រជាពលរដ្ឋ និងប្រែក្លាយពួកគាត់ជារបងដែលរឹងមាំក្នុងការថែរក្សាធនធានធម្មជាតិនិងអភិរក្សសត្វព្រៃក្នុងការបង្កើតជាសហគមន៍ទេសចរក៏ដូចជាការផ្ដល់សេវាកម្មទេសចរនេះគឺជាផ្នែកមួយជួយគាត់បានច្រើនគាត់កាលមុនគាត់គិតថាគាត់មានតែធនធានធម្មជាតិទេដែលគាត់ចូលទៅធ្វើអាជីវកម្មជារៀងរាល់ថ្ងៃក៏ដូចជាអានេះហៅថា ពីបែបនេះរបស់គាត់តោះប៉ុន្តែក្រោយមកទៀតដល់ពេលយើងរៀបចំជាកម្មវិធីទេសចរហ្នឹងគឺគាត់យល់ដឹងថាការបង្កើតជាទេសចរបែបធម្មជាតិ
ដែលយកធនធានធម្មជាតិជាគោលគឺគាត់គាត់ថាវាលក្ខណៈងាយស្រួលហើយគាត់មិនអាចទៅឆ្ងាយពីការចូលក្នុងព្រៃដោយសារគាត់ថាចូលក្នុងព្រៃវាហានិភ័យខ្ពស់ព្រោះអីឧបសគ្គគឺកើតមានឡើងតែបើគាត់ជាក្រុមផ្ដោតសេវាកម្មគាត់ពង្រឹងសហគមន៍គាត់ធនធានធម្មជាតិក៏កើនឡើងហើយក៏គាត់មានចំណូលស្រាប់ហើយមិនបាច់គាត់ធ្វើការចំណាកស្រុកឬក៏ចូលក្នុងព្រៃកាប់ព្រៃដែរបាទ សូមជម្រាបថាមកដល់ពេលនេះនៅក្នុងតំបន់ការពារធម្មជាតិទូទាំងប្រទេសមានចំនួន 194 សហគមន៍ អេកូទេសចរក្នុងចំណោមនោះមាន 53 សហគមន៍ដែលជាសហគមន៍មានសក្តានុពលក្នុងការរៀបចំជាតំបន់ទេសចរធម្មជាតិចំណូលបានពី អេកូទេសចរធម្មជាតិនិងអាចបង្កើតការងារធ្វើដល់សហគមន៍និងកែប្រែមុខរបររបស់ពួកគាត់ពីការចូលព្រៃកាប់ឈើដាក់អន្ទាក់មកថែរក្សាព្រៃឈើនិងធនធានធម្មជាតិជំនួសវិញ ប្រធានត្រួតពិនិត្យជាទីគោរពគណៈពេលនេះពីការវិធីអនុញ្ញាតសម្រាប់បន្តិចសិន